អំណិនចូលអានឧទាហរណ៍ខាងក្រោម1គោធំជាងជ្រូកតែតូចជាងដំរី2ខ្ញុំពូកែភាសាខ្មែរតែខ្សោយគណិតវិទ្យា3សោភាស្រឡាញ់សត្វឆ្កែតែនាងស្អប់សត្វឆ្មា4អ្នកគ្រូសរសើរអ្នកឧស្សាហ៍គាត់មិនដែលស្ដីបន្ទោសអ្នកខ្ជិលឡើយតាមរយៈឧទាហរណ៍ក្នុងល្បាទាំង4ខាងលើយើងឃើញថាពាក្យធំផ្ទុយនឹងតូចពូកែផ្ទុយនឹងខ្សោយស្រឡាញ់ផ្ទុយនឹងស្អប់សរសើរផ្ទុយនឹងស្ដីបន្ទោសឧស្សាហ៍ផ្ទុយនឹងខ្ជិលឡាពាក្យទាំងអស់ខាងលើនេះហៅថាបដិស័ព្ទឬពាក្យផ្ទុយបដិស័ព្ទគឺពាក្យទាំងឡាយដែលមានន័យផ្ទុយគ្នាជាចុងក្រោយសូមអរគុណអ្នកគ្រូនិងអរគុណអ្នកទាំងអស់គ្នាដែលបានស្ដាប់ខ្ញុំអានមេរៀនពីដើមដល់ចប់សូមអរគុណ។